ួស្ដីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ខ្ញុំចាស់ជាថ្មីថ្ងៃនេះមកទៀតហើយបន្តពីបាត់មុខអស់រយៈពេលប្រហែលជា1ខែដឹងឥឡូវនេះមកវិញហើយនេះនេះទឹកផឹកឆ្ងាញ់កັບសេរីទឹកផឹកខ្ញុំមកឥឡូវជ្រលក់ញ៉ាមកចំការចំការត្បែកញ៉ាំខ្លាំងណាស់ខ្ញុំឃើញមកជូយូរហើយតំជាកាពះអូខេអែមអែមទឹកប្រហុកមិនហៅតែឃ្លានខានហូបយូរហើយអាចថាខ្ញុំជឿកាពះNo, no, no, no.
មិនស្អីบ๊ายบายบ๊ายบายนะมาเถอะ